Pep Guardiola ចេញលាចាកប្ររង្វាន់របស់ក្លឹនទៅឲ្យបកគលឹករបស់ក្រុម Man City សាមពាធមាន Delimel បានរៀបកថាអ្នកຈັດការទិញទៅ Pep Guardiola បានយកប្រាក់រង្វាន់75ម៉ឺនផោនផ្ដាល់ទៅឲ្យបកគលឹករបស់ក្រុម Manchester City បន្តពីឈ្នះពានរង្វាន់ធំធំ3នៅក្នុងមួយរដូវកាលជាប្រវត្តិសាស្ត្ររបស់ក្លឹបក្រៅពីជួយក្រុមឈ្នះពានរង្វាន់3គ្រូបង្រឹកសញ្ជាតិអេស្ប៉ាញក៏បានបរិច្ចាគប្រាក់ដុលបកគលឹកផ្នែកខាងមុខនៅកងកម្លាំងសន្តិសុខផងដែរ Pep Guardiola ជឿជាក់ថានរណាក៏ដោយឲ្យតែធ្វើការនៅ Manchester City ស្តតែបានរួមចំណែកដល់ការឈ្នះពានរង្វាន់ជាប្រវត្តិ តសាននៅក្នុងរដូវកាល2022-2023ប៊នថែមឬប្រាក់ដែលទទួលបានពី Pep បុកក្លឹកនៅមែនស៊ីធីក៏ទទួលបានរង្វាន់ទឹកទួយផងដែរពីគណៈកម្មការគ្រប់គ្រង3ព័ត៌មាននៃលីម៉ែលក៏បានបង្ហាញពីលោក Pep Guardiola ហើយតាមមាន70បាររនេះមិនមែនជាលើកទី1នោះទេដែលអតីតគ្រូបង្គោលក្រុមបាស្អេឡូណាស្រឡាញ់បុកក្លឹកក្រុមគាត់ ការព de ីខេមីនីលើអេរីកេក៏បានបង្ហាញថាបេបកាឌីយ៉ូឡាគឺជាគ្រូបង្វឹកដែលរកបានប្រាក់ចំណូលច្រើនជាងគេទី2នៅលើពិភពលោកពលគឺ19លាន700,000នៅក្នុង1ឆ្នាំដែលនៅពីក្រោយលោកឌីហ្គោសាម៉ាណេរបស់ក្រុមអាទ្លេទីកូម៉ាឌ្រីតរកបានប្រាក់រហូតដល់ទៅ9លាន800,000នៅក្នុង1ឆ្នាំ Newcastle United ចែក플레이គ្នាជាមួយនឹងកីឡាកររហូតដល់ទៅ9នាក់ Newcastle United បានចែក플레이គ្នាជាមួយនឹងកីឡាករចំនួន9នាក់ដែលអកិច្ចសន្យានៅដើមរដូវកាល2023-2024កីឡាករទាំងនោះរួមមាន Sir Ron Clark, Mattie Longstaff, Harry Baclays, Neil Prokwell, Dan Lonley, Joe Olger, Joe Stewart ន <coughs> ិង Isaac Westendorf ចំណាយ £1.5 លានផោនទៅទៅកាន់ Nottingham Forest ជាអ ጀ ន្ទ្រៃលើតម្លៃផ្ទះ15លានផោនក្រោយចំណាយពេលខ្ចីមួយរដូវកាលសារិកា Preyne Newcastle United បានបញ្ចប់រដូវកាលនៅក្នុងចំណាត់ថ្នាក់ទី4នៅក្នុង ក្របខ័ណ្ឌ প্রিম លីកនឹងមានក្អី New Five Champions League ដោយឡែកដើម្បីពង្រឹងក្រុមឲ្យកាន់តែខ្លាំងពួកគេមានកម្រងនាំចូលកីឡាករថ្មីថ្មីជាច្រើនដោយជា Harry Maguire ស្គត Matomeina ពីក្រុម Manchester United Nicolò Barella ពីក្រុម Inter Milan ឬ James Maddison ពីក្រុម Leicester City ដែលបានធ្លាក់ទៅកាន់លីកលំដាប់ទី2 អប៉េរីមេត្រីលើនេះអាសេណាល់កំពុងតាមជ័យជើកៃហាវឺតអាសេណាល់កំពុងសម្លឹងចង់បានកីឡាករកៃហាវឺតខណៈដែលបាយុន្តតាម The Athletic បានរៀបកថាក្រុមកំពឹងทองកំពុងស្ថិតនៅក្នុងទីផ្សារដੋកីឡាករនៅក្នុងការនាំយកខ្សែប្រយុទ្ធសញ្ជាតិអាល្លឺម៉ង់មករួមក្រុមជាមួយនឹងខ្សែបំរើការពី D Clunrise អាសេណាល់បានកំណត់គោលដៅរបស់ពួកគេលើតារាឆ្នើមប្រចាំក្រុម Chelsea ស្របពេលដែលក្រុម Chelsea ដែលនឹងដឹកនាំដោយលោក Pochettino នឹងរស់រើក្រុមនៅក្នុងលក្ខណៈត្រុំត្រីทองផងដែរចំណែកឯក្រុមជើងឯកក្នុងលីកកំពូលរបស់អង់គ្លេសកំពឹងทองអ អាសណាល់បានព្រមទៅចុបថាវិកាតាមបីនំយកកៃហាវើដឌីអេក្លីតិកក៏បានលើកឡើងថាអាសណាល់កំពុងបានបង្កើតចំណាប់អារម្មណ៍ទៅលើខ្សែប្រយុទ្ធសញ្ជាតិអឡម៉ង់កៃហាវើដដែលមានពាក្យចចាំអារម្មណ៍ជាច្រើនក្លឹបជាមួយនឹងគេតារាបាល់ទាត់វ័យ24ឆ្នាំរូបនេះកំពុងស្ថិតក្រោមកិច្ចសន្យាជាមួយនឹងក្រុមនៅក្នុងទីក្រុងឡុងរហូតដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2025ហើយម្ចាស់ក្លឹបគឺលោកតូនបឺលីគឺមានបំណងចង់បន្តកុងត្រាថ្មីដល់តារាឆ្នាំវ័យក្មេងរូបនេះផងដែរប្រសិនប Chelsea ន oh ឹងបង្ខំចិត្តដាក់លក់កីឡាកររូបនេះនៅក្នុងទីផ្សារដោះដូរកីឡាករហើយដើម្បីទទួលបានតម្លៃផ្ទៃនៅក្នុងដំឡែកសមរម្យណាមួយជាជាងបណ្តោយឲ្យខ្សែប្រយុទ្ធរូបនេះចាក់ចេញដោយគ្មានតម្លៃខ្លួននៅពេលដែលអស់កង្វ្រាក្រៅពីការចាប់អារម្មណ៍ចង់បាន Kai Havertz ពីក្រុមតោកឃីវ Chelsea នោះគឺក្រុមកំពឹងทอง Arsenal ក៏បានដាក់គោដៅលើខ្សែបម្រើការពីសញ្ជាតិអង់គ្លេស Declan Rice របស់ក្រុម West Ham United ផងដែរក្រុមម្ចាស់ជើងឯក Conference League ញញយយក West Ham United បានเตรียมទីតាំងដំឡែកមិនក្រុម100លានរ៉ូណូទេពីដារាសំណពររបស់ខ្លួនស្របពេលដែល ក្រុមកាក់ដឹកនាំរបស់លោក Michael Arteta ក្រុម Arsenal បានដាក់សំណើជាផ្លូវការហើយនៅក្នុងការនាំយកកីឡាកររូបនេះផងដែររ៉ាម៉ូសបោះបង់ឱកាសទៅចូលរួមជាមួយនឹង Messi បាជីទៅកាប់លุยនៅក្នុង Arab Saudi सन ខ្សែការពារ Del Bailey Sanchez Ramos អាចជាកីឡាករម្នាក់ទៀតនឹងផ្លាស់ទៅការប្រតិបត្តិ Arab Saudi ជាមួយនឹងអតីតមិត្តរួមក្រុមរបស់គាត់គឺ Cristiano Ronaldo និង Benzema សិលរ៉ាម៉ូសចាប់អារម្មណ៍ជាមួយនឹងការផ្លាស់ទៅកាន់ក្លឹបនៅក្នុងតំបន់អារ៉ាប់ខណៈដែលមានការផ្ដាច់ជូនពីសํานាក់ក្រមអលអាលីដែលអនុញ្ញាតឲ្យកត់ចុះហត្ថលេខារយៈពេល2ឆ្នាំជាមួយនឹងក្រុមប្រចាំរីជេទីនីជេដាះនៅក្នុងតម្លៃប្រមាណជា20លានអឺរ៉ូក្នុងមួយឆ្នាំដែលនេះជាសម្ដៅដែលរ៉ាម៉ូសមិនអាចនិយាយថាទេបាននោះឡើយ បន្តបីជាមានលទ្ធភាពធ្វើដំណើរទៅកាន់ការប្រកួតប្រកួត MLS ដែលជាលីកបាល់ទាត់របស់សហរដ្ឋអាមេរិកដើម្បីលេងជាមួយនឹងក្លឹបរបស់ដេវីតបេក햄អ៊ីនទើម៉ៃមីដែលជាក្រុមទើបនឹងចះហត្ថលេខាយកលីអនែលម៉េស៊ីក៏ដូចជាបន្តតែទីបំផុតអតីតកីឡាកររបស់ក្រុមរៀលម៉ាត្រីតនឹងចាកចេញពីទីក្រុងប៉ារីសដើម្បីសាឡាបងការផ្សងព្រេងប្រគួតនៅក្នុងទឹកដីនៃប្រទេសអារ៉ាប់ស្របពេលដែលអតីតមិត្តរួមក្រុមរបស់គេកាលពីលេងនៅក្រុមរៀលម៉ាត្រីតគឺខ្សែប្រយុទ្ធគ្រីស្ទៀណូរណាល់ដូនិងការីមប៉ង់ស៊ីម៉ាដោយម្នាក់ៗកំពុងលេងនៅក្នុងក្លឹបផ្សេងគ្នានៅក្នុងលីកកំពូលរបស់អារ៉ាប៊ីសាអូឌីត update កិច្ចប្រព្រៀងនេះគឺមានភាពជឿនលឿនលោករវៀងភេកីទាំងក្លឹបនឹងសម័យខ្លួនហើយការចចហត្ថលេខាអាចនឹងត្រូវបានប្រកាសជាផ្លូវការនៅមុនដំណាច់សប្តាហ៍នេះបើតាមប្រភពបានឲ្យដឹងថាស៊ូចីអូរ៉ាមុសបានពញាពេលឱកាសលេងនៅក្នុងទឹកដីនៃสหរដ្ឋអាមេរិកព្រោះតែខ្វះការ២ចਿੰចច្រုပ်នេះចង់ប្រមូលលួយមូរីសិននៅក្នុងដំបន់អាស៊ីមុនពេលដែលបញ្ចប់អាជីពនៅក្នុងទឹកដីនៃប្រទេសមហាអំណាចតារាបាល់ទាត់វ័យ37ឆ្នាំស៊ូចីអូរ៉ាមុសគ្មានក្លឹបណាអាចបង្រាញជាមួយនឹងការផ្ដល់ជូនសំណើដ៏ល្អបែបនេះជាជាងអលអាលីណូទេ ដែលបានផ្ដល់ឲ្យកីឡាករបាល់ទាត់រូបនេះបានឱកាសលេងរដូវដាល់អាយុជិត40ឆ្នាំរួមជាមួយនឹងការផ្ដល់ជូនប្រាក់ឈ្នួលដ៏ខ្ពស់បំផុតនៅលើភពផែនដី។ Manchester United មានប្រៀបជាង Chelsea នៅក្នុងការយកតារាឆ្នើម Antony Onana មានចំណាប់អារម្មណ៍នៅក្នុងការផ្លាស់ប្តូរទៅកាន់ក្រុម Manchester United ជាជាងទៅកាន់តើខេ Chelsea នៅក្នុងລະດັບក្លាយនេះនេះបើយើងទៅតាមការចុះផ្សាយរបស់សារព័ត៌មាន The Guardian ប្រភពខាងលើបានអះអាងថាអ្នកចំទីសញ្ជាតិកាមេរុនរូបនេះគឺជាកុលដៅដំមួយសម្រាប់ក្រុមបៃតងក្រមដែលចង់បានកីឡាកររូបនេះមកប្រជែងជាមួយនឹង David De Gea អ្នកចំទីសញ្ជាតិអេស្ប៉ាញពំតនសញ្ញាក ontract ថ្មីជាមួយនឹង Club ណាល័យទេក៏ប៉ុន្តែត្រូវបានគេរំពឹងថាគេនឹងធ្វើវានៅពេលខាងមុខ ទោះបីជាយ៉ាងណាក៏ដោយក្លឹបគឺមិនទាន់ធានាដំណើរអ្នកចាំទីដីទីមួយសម្រាប់គេនោះទេបើក្លឹបអាចនាំយកអូនណានាមកចូលរួមក្រុមអ្នកចាំទីឆ្នាំសញ្ជាតិព័រទុយហ្គាល់ឌីโกកូស្តាសរបស់ក្រុមប៉កតូក៏ជាជម្រើសមួយផ្សេងទៀតសម្រាប់ក្រុមដែលដឹកនាំដោយលោកអេរីក滕ហាក់ដើម្បីមកពង្រឹងក្រុមផងដែរ បុនប្រុសរបស់ជොចបេលីងហែមផ្ទេតទៅកាន់ក្លឹបថ្មីនៅក្នុងពេលដែលបងប្រុសផ្ទេតទៅកាន់ក្រុមរៀលម៉ាត្រីតសានដេឡែនបានឈិនដលការប្រំពៃជាមួយនឹងកីឡាករជොចបេលីងហែមវ័យ17ឆ្នាំពីក្រុមប៊ឺកមីនហែមស៊ីធីហាយការប្រកាសជាផ្លូវការត្រូវបានធ្វើឡើងនៅក្នុងថ្ងៃតែមួយជាមួយគ្នានឹងការផ្ទេតជොចបេលីងហែមទៅកាន់ក្រុមរៀលម៉ាត្រីតឈ្មោះក្រុមសានដេឡែនបានបញ្ហាការចាប់អារម្មណ៍ទៅលើជොចបេលីងហែមនៅក្នុងរយៈពេលជួនាស់មកហើយហើយពេលនេះពួកគេត្រូវរងចាំយុវជនរូបនេះត្រឡប់មកចូលរួមជាមួយនឹងពួកគេពេលជොចភារកិច្ចនៅក្រុមជំរឿចិត្តអង់គ្លេសអាយុក្រុម18ឆ្នាំ ចប់បេលីងហែមគឺជាបួនប្របបង្កើតរបស់ចាច់បេលីងហែមដែលត្រូវបានប្រកាសថាចូលរួមជាមួយនឹងក្រុមអធិរាជសរៀលម៉ាត្រីតពីក្រុមប៊ឺសៀដមែនកាលពីពេលកន្លងទៅហើយនេះគឺជាជំហានថ្មីមួយផ្សេងទៀតសម្រាប់បងប្អូនបង្កើតទាំងពីររូបនៅក្នុងការបង្កើតសមត្ថភាពនិងកម្រិតប្រកួតប្រជែងក្នុងក្នុងបាល់លំដាប់អាជីពរបស់ពួកគេ មុលហេដែលមីស៊ីមិនបានចូលរួមការប្រគួនមិត្តភាពនៅក្នុងតំបន់អាស៊ីលីអានែលមីស៊ីបានបំពេញកតាបកិច្ចជួយក្រុមជំនួយជាតិអេសង់ទីនសម្រាប់ការប្រគួនមិត្តភាពទល់ជាមួយក្រុមជំនួយជាតិអូស្ត្រាលីនេះប្រទេសចិនក៏ប៉ុន្តែខ្សែប្រយោជន៍នេះនឹងមិនចូលរួមការប្រគួនទល់ជាមួយក្រុមឥណ្ឌូនេស៊ីនោះទេយោងទៅតាមប្រភពពីអ្នកសាស្ត្រព័ត៌មានដែលលេបៃគឺកាសតូអ៊ីដូលបានអះអាងថាបន្តពីការប្រគួនទល់ជាមួយក្រុមកង់ការូអូស្ត្រាលីមីស៊ីនឹងមិនធ្វើដំណើរទៅកាន់ទីក្រុងចកាតាសម្រាប់ការប្រគួនទល់ជាមួយក្រុមឥណ្ឌូនេស៊ីនោះទេដោយសារតាគេនឹង ឲ្យចាច់ចេញពីក្រុមដើម្បីមានពេលវេលាលំហែកាយក្រោយចំណាយពេលនៅក្នុងការប្រកួតយ៉ាងមុមមាញឹកនៅក្នុងរដូវកាលចាស់របស់គេនៅពេលដែលត្រូវបានសួរនំអំពីឱកាសរបស់មីស៊ីនៅក្នុងការលេងទល់ជាមួយនឹងក្រុមអូស្ត្រាលីគ្រូបង្គោលក្រុមជំនឿចិត្តអសង្ទិនលោកលីអេនលស្កាលូនីបាននិយាយថាវាគឺជាគោលការណ៍នៃការប្រកួតទាំងមូលក៏ប៉ុន្តែយើងនឹងរង់ចាំមើលគាត់តែងតែលេងពេលខ្ញុំដឹកនាំមីស៊ីនឹងចំណាយពេលសម្រាប់ពីបាល់ទាត់មួយរយៈខ្លីមុនពេលដែលរូបគេផ្លាស់ទៅកាន់ទឹកដីនៃសហរដ្ឋអាមេរិកដោយចូលរួមជាមួយនឹងក្រុមអ ជេងថ្មីនៅក្នុងក្របខ័ណ្ឌ MLS របស់សហរដ្ឋអាមេរិក ហាសាតទៅកាន់រៀលម៉ាត្រីតបីដូចជាបំផ្លាញអាជីពខ្លួនឯងបន្តពីចាយពេលតាំងពីឆ្នាំ2019ដល់ឆ្នាំ2023កីឡាករអេដិនហាសាតក៏បានចែកចេញពីក្រុមអធិរាជសបន្តពីផុតកងត្រាហើយសមត្ថភាពគេសម្ដែងបានគឺមិនគួរឲ្យចងចាំនិងទទួលបានការស្ងាយសរសើរពីសํานាក់អ្នកគ្រប់គ្រងអ ਵਾਈ ឡាយផ្ទុយទៅវិញរបបានថាជាចំណែកខាតបង់ដ៏ធំរបស់ក្លឹបតទៅវិញពលគឺរៀលម៉ាត្រីតចាយអស់រហូតដល់ជាង100លានអឺរ៉ូដើម្បីនាំយកកីឡាករសញ្ជាតិបែលស៊ិកទៅកាន់ទឹកដីនៃប្រទេសអេស្ប៉ាញរហូតដល់ឥឡូវខ្ល ائل ជាកី កម្លាំងទទួលបានប្រាក់ចូលហូបប៉ៅវិញសំបីតែមួយរៀលខណៈដែលក្លឹបបន្តពរបស់គេក៏មិនត្រូវបានទម្លាយផងដែរនាពេលចុងក្រោយនេះងារទៅការកាយយកឃើញរបស់តូនីគ្រូសដែលជាអតីតមិត្តរួមក្រុមត្រណមនៅក្រុមរៀលម៉ាដ្រីតនៃទឹកដីប្រទេសអេសប៉ាញបាននិយាយចំចំតែម្ដងហើយឥឡូវនេះក៏សង្កត់ធ្ងន់ដល់ទៀតយ៉ាងដូចនេះថាក្លឹបរបស់យើងមានកីឡាករដែលមកចូលរួមដើម្បីតែលុយជាច្រើនពលគឺសំដៅទៅលើហាសាតែយ៉ាងណាក៏ដោយគេបីដូចជាធ្វើអាជីពរបស់ខ្លួនឲ្យស្លាប់ទៅវិញទេជាការ បានចំពោះក៏ប៉ុន្តែពេលផ្ទេតេតកាន់ក្រមអធិរេសរយៈពេល4ខែឆ្នាំគេបង្ហាញខ្លួនបានត្រឹមតែ76ប្រគួតហើយមិនជាប់លោបដោយរកគ្របបាល់បានត្រឹមតែ7គ្រាប់និងអស៊ី12លឺកលូកាគូឈីគឺជាកោឆ្ងក្រោយដែលទទួលសំណើពីក្រុមអល់ហ៊ីឡាល់ Romelu Lukaku គឺជាកីឡាករចੰក្រៃដែលបានជួបជាមួយនឹងនេតំណាងរបស់ Arabit Saudi ដើម្បីមកលេងនៅក្នុងតំបន់មជ្ឈមបុរីនេះបើជឿទៅតាម Delimel បានចាប់ផ្សាយ Al Hilal មានចាត់ទិញនៅក្នុងការបដជួលឲ្យគាត់នៅក ontract រយៈពេល2ឆ្នាំជាមួយនឹងប្រាក់ខែដ៏ច្រើនគួរសមកាសែត Delimel បានចេញផ្សាយកាលពីពេលកន្លងទៅថា Romelu Lukaku របស់ Chelsea គឺជាតារាចੰក្រៃបងអស់ដែលទទួលបានការផ្ដលជួលពីសํานាក់ Club នៅក្នុងប្រទេស Arabit Saudi កីឡាករសញ្ជាតិប៊ែលស៊ិករូបនេះបានចំណាយពេលមួយរដូវកាលនៅក្នុងលេខខាងចិត្តជាងជាមួយនឹងក្រុម Inter Milan មួយឆ្នាំ បន្ទាប់ពីគាត់ត្រូវបានឆែលស៊ីទាញយកមកវិញនៅក្នុងតម្លៃដ៏គួរឲ្យភ្ញាក់ផ្អើល98លានផោនលូកាគូធ្វើមិនបានល្អទាល់តែសោះជាមួយនឹងក្រុមឆែលស៊ីដែលបានបញ្ជូនគាត់ទៅឲ្យលេងនៅក្នុងលេខានជ័យជម្នះនៅក្នុងប្រទេសអ៊ីតាលីវិញហើយឥឡូវនេះគឺពេលវេលារបស់គាត់បានមកដល់ទីបញ្ចប់ហើយខ្សែប្រយុទ្ធរូបនេះហាក់បីដូចជាគាត់កំពុងពិចារណាជម្រើសផ្សេងទៀតជាជាងការត្រឡប់ទៅកាន់ទីក្រុងឡុងវិញនៅប្រទេសអង់គ្លេសក្រោយពីលេងនៅក្នុងក្រុមតូខីឆែលស៊ីទាំងពីរលើកគឺមិនជោគជ័យទាំងពីរដងតែម្ដងរបាយការណ៍របស់កាសេតហ្គោលក៏បានលើកឡើងថាឆែលស៊ីនឹងយល់ព្រមឲ្យតារារូបនេះ ចាយចេញនៅក្នុងតម្លៃ43លានប៉ោនទៅជាងពាក់កណ្ដាលនៃអវ័យដែលពួកគេបានតេញលូកាកូពីក្រុមអ៊ីនទើមីឡានក៏ប៉ុន្តែអាល់ហ៊ីឡាលគឺមិនមានចន្ទិធំនៅក្នុងការបំពេញតម្រូវការរបស់លូកាកូនោះទេហើយរបាយការណ៍មួយចំនួនក៏បានឲ្យដឹងថាអាល់ហ៊ីឡាលនឹងចចាជាមួយនឹងប្រធានក្លឹបគឺលោកតូចប៊ូលីដើម្បីព្យាយាមបញ្ចុះតម្លៃផ្ទៃមួយនេះថោកជាងនេះបើយើងទៅតាមប្រភពបានឲ្យដឹងថាលូកាកូនឹងត្រូវផ្ដលជូន42លានប៉ោននៅក្នុងកិច្ចសន្យារយៈពេល2ឆ្នាំជាមួយនឹងក្រុមអាល់ហ៊ីឡាលដែល Lukaku អាចនឹងត្រូវបានរົບបញ្ចោលនៅក្នុងកិច្ចប្រំពៀងផ្លាស់ប្តូររបស់ Chelsea ជាមួយនឹងក្រុម Inter Milan ដែរបីនំយកអ្នកចាំទី Onana ទៅកាន់ក្លឹបរបស់ពូគេវែងស្របពេលដែលកិច្ចសន្យារបស់ Lukaku នៅទីក្រុងឡុងក៏មានសុពលភាពរហូតដល់ឆ្នាំ2026អេណូ Napoli យកអតីតគ្រូបង្ករបស់ CR7 មកដឹកនាំក្រុម Napoli បានប្រកាសតែងតាំងលោក Rodrigo Garcia ជាគ្រូបង្គោលថ្មីជំនួសកន្លែងរបស់លោក Spalletti ដែលបានចាកចេញពីដំណែង លោករូដីហ្គោសៀគឺបានជួយក្រុមលីលឈ្នះជើងឯកក្របខណ្ឌលីកអង់នៅក្នុងរដូវកាល2010-2011ទោះបីជាយ៉ាងណាក៏ដោយឈ្មោះរបស់លោកត្រូវបានគេស្គាល់កាន់តែច្បាស់អំឡុងពេលកាត់អំឡុងពេលគាត់នៅក្រុមអាល់ណាសជាមួយនឹងគ្រីស្ទ ியான ូរណាល់ដូគ្រូបង្វឹកសញ្ជាតិបារាំងត្រូវបានបានចេញពីដឹកនាំក្លឹបខែមេសាបន្ទាប់ពីទទួលបានលទ្ធផលមិនល្អនៅក្នុងលីកកំពូលរបស់អារ៉ាប៊ីតសាអូឌីតយើងទៅតាមសារព័ត៌មានអារ៉ាប៊ីតសាអូឌីតវិញគឺជាគ្រីស្ទ ியான ូរណាល់ដូដែលមានឥទ្ធិពលលើការដឹកនាំនិងធ្វើឲ្យលោកហ្គោសៀបាត់បង់ដំណែង